ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនៃផងដែរនៅខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកិត្តមកទល់ពេលនេះព្យុះទីហ្វុងហាគីប៊ីបានសម្លាប់ប្រជាជនជប៉ុនអស់ 74នាក់និងបំផ្លាញផ្ទះរាប់ម៉ឺនខ្នងថែមទាំងតំបន់ខ្លះគ្មានអគ្គិសនីប្រើប្រាស់គ្មានទឹកប្រើប្រាស់នៅឡើយចា៎អញ្ញាធិការក្នុងប្រទេសជប៉ុននៅតែព្យាយាមដោះស្រាយនៅទំហំនៃការខូចខាតបន្ទាប់ពីព្យុះហាគីប៊ីបានវាយប្រហារប្រទេសយ៉ាងដំណំយ៉ាងហោចណាស់មនុស្សជិត 74នាក់ត្រូវបានគេអះអាងថាបានស្លាប់ខណៈក្រុមអ្នកជួយសង្គ្រោះនៅតែបន្តស្វែងរកជនរងគ្រោះដែលកំពុងបាត់ខ្លួនព្យុះទីហ្វុងហាគីប៊ីបាននា
NHK បានឲ្យដឹងថាផ្ទះជាង11,300ខ្នងត្រូវបានលិចទឹកហើយច្រើនជាង1,100ខ្នងត្រូវបានបំផ្លាញទាំងស្រុងខេត្តឃ្វូគូសេម៉ាគឺនៅភាគឦសានប្រទេសជប៉ុនគឺជាតំបន់មួយដែលរងគ្រោះខ្លាំងជាងគេផ្ទះប្រមាណ12,000ខ្នងនៅតែគ្មានអគ្គិសនីប្រើប្រាស់ឬគ្មានទឹកប្រើប្រាស់ វាមិនច្បាស់ទេថាវានឹងចំណាយពេលប៉ុន្មានសម្រាប់ឧបករណ៍ប្រើប្រាស់ដើម្បីស្ដារសេវាកម្មឡើងវិញពេញលេញការរំខានដល់ការដឹកជញ្ជូននៅតែបន្តរថយន្តរត់ភ្លើងប្រហែល120គ្រឿងបានរងការខូចខាតនៅពេលឃ្លាំងផ្ទុកគ្រាប់កំភ្លើងត្រូវបានជន់លិចក្រុមមន្ត្រីក៏បានឲ្យដឹងដែរថាមានកន្លែងជាច្រើនទទួលរងនៅភ្លៀងធ្លាក់ខ្លាំងដែលត្រឹមតែរយៈពេល ពីថ្ងៃមានភ្លៀងស្មើនឹង40%នៃចំនួនភ្លៀងសរុបប្រចាំឆ្នាំចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា